មករស់នៅប្រទេសបារាំងលឹងលុយអីហ៎បងប្អូនលុយត្រង់ថាឃ្លានលតឆាទៅរៀនធ្វើម្សៅលតដោយខ្លួនឯង បងប្អូនស្ដាប់អត់ច្រឡំទេថ្ងៃហ្នឹងខ្ញុំមករៀនធ្វើម្សៅលតឆាខ្ញុំមានម្សៅអង្ករ400ក្រាមជាមួយនឹងម្សៅឆា100ក្រាមយើងដាក់ឲ្យយើងកូរច្បល់វាឲ្យទៅជាសាច់តែមួយចូលគ្នាស្មើអញ្ចឹងណាបងប្អូនបើបងប្អូនចង់ដាក់អំបិលដាក់អំបិលមួយចឹបទៅជាធម្មតាខ្មែរយើងចូលចិត្តធ្វើអីហើយដឹងដាក់អំបិលមួយចឹបហើយ ហើយបន្ទាប់មកយើងដាំទឹកក្តៅឲ្យពុះ600 ml ហើយយើងចាក់ម្ដងបន្តិចម្ដងបន្តិចយើងអាចចាក់ម្ដងទាំងអស់ហើយហើយយើងកូរច្បល់ច្បល់វាមើលតាមវាមកល្មមអញ្ចឹងយើងយកវាមកលុញហើយនេះរៀងក្តៅបងប្អូនធ្វើតើយើងប្រយ័ត្នព្រោះទឹកក្តៅដាំពុះភ្លាមភ្លាមមកអញ្ចឹងខ្ញុំពាក់ស្រោមដៃដើម្បីកុំឲ្យក្តៅដៃយើងខ្លាំងពេកអញ្ចឹងណាវានៅក្តៅអញ្ចឹងប៉ុន្តែគ្រាន់ថាវាអាចកាត់បន្ថយបានអញ្ចឹងយើងច្បល់ទៅច្បល់មកវាចូលសាច់តែមួយហើយយើងយកថង់មួយមកផ្អាប់វាទុកផ្អាប់វាទុក1ម៉ោងអីចឹងទៅបន្ទាប់មកបានខ្ញុំយកវាមកលុញលុញទូចទូចនិយាយទៅអត់ពិបាកអេប៉ុន្តែទាមទារការអត់ធ្មត់ណាបងប្អូនបងប្អូនគិតមើលមើលយើងលុញម្ដងមួយគ្រាប់ម្ដងមួយគ្រាប់តម្រាំតែបាននេះម្សៅលតមួយឆ្នាំងមួយចានមួយញ៉ាំហ្នឹងគឺថាចំណាយពេលច្រើនមែនតើអញ្ចឹងតើតែយើងបងក្តីស្រឡាញ់ចូលទៅក្នុងហ្នឹងទៅអាចធ្វើម្ហូបឆ្ងាញ់ឆ្ងាញ់ញ៉ាំបានណាហើយតោះមកខ្ញុំដាំទឹកឲ្យពុះទៅខ្ញុំដាក់ប្រេងឆាពីស្ព្រាបាយអញ្ចឹងណាហើយតោះមកខ្ញុំបងវាចូលខ្ញុំអត់ហ៊ានបងម្ដងទាំងអស់ខ្ញុំខ្លាចវាជាប់គ្នាអញ្ចឹងខ្ញុំបងតម្លាក់មួយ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 ផ្លុកផ្លុកផ្លុកចូលអញ្ចឹងណាបងប្អូនអញ្ចឹងនៅពេលដែលយើងបងតម្លាក់វាចូលអស់ហើយនៅពេលដែលវាឆ្អិនណាវានឹងតែឡើងមកលើហើយបងប្អូនស្រួលមើលមែនតើដឹងថាវាឆ្អិនឬក៏នៅអញ្ចឹងណាហើយនេះឆ្អិនណានេះដែកមកប្រងព្រាតទុកមកយើងស្រង់វាយើងត្រូវស្រង់វាចេញណាបងប្អូនស្រង់វាហ្នឹងយើងយកវាទៅដាក់នៅក្នុងទឹកត្រជាក់ដើម្បីកុំឲ្យវាក្តៅហើយធ្វើឲ្យម្សៅលតហ្នឹងវាមានស្វិតណាមានសភាពស្វិតណាហ្នឹងតកឲ្យបងប្អូនតែវាលាយអស់ហើយតែវាត្រជាក់ខ្លាំងអញ្ចឹងទៅតោះមកខ្ញុំយកប្រេងមិនជាប្រេងទេគេហៅគេហ្នឹងដូចទឹកស៊ីអ៊ីវខាប់អញ្ចឹងណាបោះប្រាំងខ្ញុំឃើញអាហ្នឹងដូចថាហ្នឹងទឹកស៊ីអ៊ីវខាប់អញ្ចឹងខ្ញុំយកអាហ្នឹងមកប្រើរហូតហើយនេះខ្ញុំច្បល់វាចូលអញ្ចឹងទៅឃើញទេបើដូចគ្នានៅស្រុកខ្មែរបងប្អូនគាត់ថាយើងធ្វើដោយដៃខ្លួនឯងផ្ទាល់អញ្ចឹងមើលទៅវារៀងធំធំជាងធំធំជាងស្អីគេធំធំជាងយើងទិញគេប៉ុន្តែបងប្អូនអាចលៃតាមការចូលចិត្តណាធំទូចប៉ុណ្ណាអីចឹងណា។